អ្នកនាំពាក្យរដ្ឋាភិបាលបារាំងលោកការប្រីយ៉ែលអាតាល់បានថ្លែងថាគ្មានហេតុផលណាមួយដែលប្រទេសនេះត្រូវធ្វើការបដិសេធចំពោះវ៉ាក់សាំងអーストラលេសេនីការបស់អង់គ្លេសនោះឡើយការលើកឡើងបែបនេះត្រូវបានធ្វើឡើងបន្ទាប់ពីប្រទេសបារាំងបានប្រកាសបិទទីក្រុងប៉ារីសនិងដំបានមួយចំនួនទៀតដោយសារតែចំនួនករណីឆ្លងវីរុស COVID-19 បំលែងខ្លួនថ្មីបាននិងកំពុងកើនឡើងយ៉ាងគំហុកនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នីរ៉ូសៀលថ្ងៃសុក្រទី19ខែមីនាឆ្នាំ2020

នៅថ្ងៃសប្តាហ៍នេះប្រទេសបារាំងបានសម្រេចចិត្តឲ្យបន្តការប្រើប្រាស់វ៉ាក់សាំងបង្ការកូវីដ -19 របស់ក្រុមហ៊ុន AstraZeneca បន្ទាប់ពីទីភ្នាក់ងារត្រួតពិនិត្យគុណភាពអសថអឺរ៉ុបហៅកាត់ថា EMA បានអាហង្អ្លងវិញថាគុណសម្បត្តិរបស់វ៉ាក់សាំងនេះមានចរន្តលើពីគុណវិបត្តិគោបានចាក់ថាប្រទេសជាង10ឯណោះនៅលើពិភពលោកជាពិសេសនៅតំបន់អឺរ៉ុបបានសម្រេចចិត្តផ្អាកការប្រើប្រាស់វ៉ាក់សាំង AstraZeneca កាលពីមានសេចក្តីរាយការណ៍មួយចំនួនថាវ៉ាក់សាំងនេះអាចបង្កឲ្យមានបញ្ហា កំណត់ឈៀមនៅក្នុងសស័យឈៀមប៉ុន្តែបន្ទាប់ពីមានការបញ្ជាក់សាជាថ្មីពីសំណាក់នាយកតកអឺសុតអឺរ៉ុបប្រទេសទាំងនោះបានចាប់ផ្ដើមអនុញ្ញាតឲ្យបន្តការប្រើប្រាស់វ៉ាក់សាំងនេះឡើងវិញជាបន្តបន្តហើយដោយលោកនាយរដ្ឋមន្ត្រីបារាំងលោកសង់អាកាសតិចក៏នឹងទទួលការចាក់វ៉ាក់សាំងអーストラហ្សេឌីកានៅថ្ងៃសប្តាហ៍នេះផងដែរ